មកទៀតបាទនេះ Midea មួយ Akira 2គ្រាប់ប្រភេទ inverter ទាំង3បាទសាតាណាមិនស្អីទេស្វែងក្រោយផ្សេងយ៉ាងនេះស្វែងមកក៏ដូចគ្នាដែរក៏នៅសំណុំស៊ីងទាំងអស់អត់មានជួសជុលអីទេហ្គាសមានពេញតែលេជើងចាប់មុខវាអីមានណានេះស្វែងមកប្រភេទ3ម៉ាស៊ីនគឺដូចគ្នាទេគ្រឿងក្រៅដូចគ្នាទាំងអស់ស្អាតនេះក៏ដូចគ្នាតែលេជើងចាប់មុខសំណុំស៊ីនប្រភេទ inverter នេះឆ្នាំខ្ពស់ខ្ពស់មើលអាស្នាញ់ filter វាហ្នឹងដូចគ្នាចៃវាក៏ដូចគ្នាដែរណាអឺបងប្អូនត្រូវការមកទឹកមកទឹកបាទប្រភេទសំចៃ inverter ត្រជាក់ល្អបាទត្រូវការតែតអរគុណច្រើន។